Hello សួស្តីបងប្អូនអរគ្នានេះមានវីដេអូមួយគឺថតទេសភាពស្អាតស្អាតនៅតាមតុភូមិណាមើលឡើងខ្ជូតមកពណ៌ឡើងបៃតងមេឃពីងបើកថ្ងៃមើលឃើញពលឺស្អាតសិតតាមើលមានទេសភាពស្អាតស្អាតកន្លែងបកត្រីក៏មានស្រះចឹងមើលឡើងលយលហើយទឹកហើយមកបន្ទាប់មកមានទេសភាពដើមថ្នោតដើម្បីមើលស្អាតតាបងប្អូនមើលស្រឡាញ់ចូលចិត្តជួយ like ជួយ share មើលបានច្រើនហើយដើម្បីមានកម្លាំងចិត្តធ្វើវីដេអូទៅមុខទៀតហើយនេះគឺស្រូវមើលស្រូវគេស្អាតខែនេះដាំឡើងខៀវប្អូក្លិនស្រូវហ្នឹងម្យ៉ាងណាទេសភាពហ្នឹងមានអមមានស្រូវមានស្វាយចូលគ្នាហ្នឹងស្អាតមើលឡើងខៀវហើយទៅមុខទៀតវាមានមានស្រែមើលឡើងស្លាថេងមានគោមានក្របីម្យ៉ាងតែបងប្អូនមានអីវីដេអូនេះមានតែប៉ុណ្្នឹងទេមានអីច្រើនទេថតទេសភាពលេងហ្នឹងទេជាការកំសាន្តភ្នែកស្អាតខែនឹងទេសភាពមើលគេខ្លះគេភ្ជួរស្រែគេរស់ដាំស្រូវដាំអីចឹងបងប្អូនមើលនេះម្យ៉ាងតាមើលមើលគេនឹកស្នោះខ្លួនឯងនៅតូចតូចនេះស្រូវគេដាំបានគួរណាស់ដែរបាទអរគុណវីដេអូមានប៉ុណ្្នឹងបាទ។